យីមានរឿងអីចេះធ្លាប់តែឃើញមកផ្សាររាល់ព្រឹករាល់ល្ងាចថ្ងៃនេះខំមកស្ងាត់ជួបហើយនៅមិនទាន់ឃើញមកទៀតអលេអូណាយតើដឹងខ្លួនទេថាបងនៅកំពុងតែលួចស្រឡាញ់មិនដឹងថាចិត្តគេដូចចិត្តយើងដែរឬទេតើគេដឹងថាយើងលួចស្រឡាញ់អត់នោះស្រងក្រពុំក្មុំឡើងក្បាលទឹកចំណោកទឹកបំមកសែនត្រជាក់រូបបងបារម្ភនឹងស្រស់មកលឹងខ្លាចតែនោះនិតអូននាងប្រែចិត្តដាGas
្រស់ក្រពុំក្មុំឡើងក្បាលទឹកចំណោកទឹកបងមកសែនក្រចិត្តចិត្តបងបារម្ភនឹងស្រស់បូនលាក់ខ្លាចតែនោះនាងអូននាងប្រែឆន្ទាសូមអូនកុំបា